ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាបែបនេះសោះទើបលោកសុករាស៊ីដាច់ចិត្តបង្ហាញមុខភរិយានិងកូនជាសាធារណៈចាតោះបីជារស់នៅពោពេញទៅដោយសុភមង្គលក៏ពិតមែនប៉ុន្តែលោកសុករាស៊ីកម្របង្ហាញរូបភាពផ្អែមល្ហែមជាមួយភរិយានិងកូនកូនជាចំហដល់អ្នកគ្រប់ត្រូវនៅតាមបណ្ដាញសង្គមឡើយប៉ុន្តែថ្មីៗនេះលោកដាច់ចិត្តបង្ហាញរូបភាពជាលក្ខណៈគ្រួសារព្រោះតែមូលហេតុមួយនេះចានៅក្នុងថ្ងៃខួបកំណើតគម្រប់ អាយុ 2 ឆ្នាំរបស់កូនស្រីទី2ពិធីការប្រចាំផលិតកម្មហងមាស រូបនេះបានបង្ហាញរូបភាពរួមនឹងសារដែលមានអត្ថន័យថា មួយថ្ងៃមួយថ្ងៃដេកពិបាកចិត្តរឿងប្រាប់ស្រីស្រីថាមានប្រពន្ធកូនហើយតែគ្មានអ្នកណាជឿមួយសោះថ្ងៃនេះដាច់ចិត្តបង្ហោះឲ្យបងប្អូនមើលក្មេងទាំងពីរអ្នកនេះជាកូនរបស់ប្រពន្ធដើមខ្ញុំការលើកឡើងរបស់លោកសុករាស៊ីក៏ទទួលបានការចូលបញ្ចេញមតិពីសំណាក់មិត្តភក្តិក្នុង Facebook ក៏ដូចជាអ្នកសិល្បៈជាច្រើនហើយក្នុងនោះពិធីការនីកុងសុជាតិក៏បានតបថាបងនិយាយយូរហើយតើថាបង្ហាញប្រពន្ធកូនទៅបើមិនអញ្ចឹងពិបាកខ្លួនឯងទេណាអូនយ៉ាងណានេះគ្រាន់តែជាការលេងសើចរបស់លោកសុករាស៊ីតែប៉ុណ្ណោះព្រោះកន្លងមកមហាជនជាច្រើនសុទ្ធតែដឹងថា លោកមានភរិយានិងមានកូនកូនដល់ទៅ2នាក់ផងដែរគ្រាន់តែកន្លងមកលោកមិនសូវបង្ហាញរឿងរ៉ាវឯកជនតែប៉ុណ្ណោះលោកសុករាស៊ីត្រូវបានគេចាត់ទុកជាអ្នកសិល្បៈដែលមានភាពជោគជ័យខ្លាំងទាំងការងារនិងមុខជំនួញយ៉ាងណាមិញក្រៅពីការងារសិល្បៈលោកក៏មានហាងលក់សម្លៀកបំពាក់និងភោជនីយដ្ឋានផងដែរចា៎ ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា